If there is a problem, ប្រសិនបើមានបញ្ហា it's natural to feel fear. ចឹងវាមានរឿងធម្មតាដែលយើងមានអារម្មណ៍ថាភ័យខ្លាច But never let the problem ប៉ុន្តែសូមកុំអនុញ្ញាតឲ្យបញ្ហារបស់យើង make you panic. ធ្វើឲ្យយើងមានភាពព្រួយបារម្ភឬក៏ភ័យខ្លាចឡើយ When you panic you do stupid things. នៅពេលដែលយើងមានភាពភ័យខ្លាចយើងនឹងធ្វើរឿងល្ងល់ល្ងង់ឆ្កួតពេញទៅពេញកើត When you are afraid នៅពេលដែលយើងអាដុសចិត្តរបស់យើងមានភាពភ័យខ្លាចLet the problem make you pray. ចឹងសូមឲ្យបញ្ហារបស់យើងឲ្យយើងចាប់ផ្ដើមក្នុងការដែលអធិដ្ឋាន Only the pride want to do things alone. មានតែអំនួតទេដែលអាចក្នុងការដែលធ្វើឲ្យគាត់ធ្វើម្នាក់ឯង I have this problem. ខ្ញុំមានបញ្ហានេះ I need to solve it alone. ខ្ញុំត្រូវការដោះស្រាយបញ្ហានេះតែម្នាក់ឯង I won't tell anyone. ខ្ញុំនឹងមិនប្រាប់អ្នកផ្សេងឡើយ It will be embarrassing. វានឹងជារឿងមួយអាម៉ាស់ I need to go through this alone. ខ្ញុំត្រូវការដោះស្រាយរឿងនេះម្នាក់ឯងThis is pride. អានេះគឺគេហៅថាអំនួត The humble say សម្រាប់អ្នកដែលមានចិត្តបន្ទាបខ្លួននិយាយថា I have a problem. ខ្ញុំមានបញ្ហា I'm afraid. ខ្ញុំភ័យខ្លាច I'm going to tell my friends first. ខ្ញុំនឹងប្រាប់មិត្តភ័ក្តិរបស់ខ្ញុំមុនសិន And I need to let them help me. ហើយសូមឲ្យពួកគាត់ក្នុងការដែលជួយមកកាន់ខ្ញុំ How does Jehoshaphat's prayer start? តើលោកយូសផាតគាត់ចាប់ផ្ដើមក្នុងការដែលអធិដ្ឋានយ៉ាងម៉េច He prays to God. គាត់ចាប់ផ្ដើមអធិដ្ឋានទៅកាន់ព្រះជាម្ចាស់ And he says, "You are the God of heaven." ហើយគាត់បាននិយាយថាព្រះអង្គគឺជាព្រះនៅនគរឋានសួគ៌ You have power and strength so no one can stand against you. ត្រង់មានអំណាចហើយនឹងមានអ្វីៗទាំងអស់គ្មាននរណាក្នុងការដែលតយុទ្ធប្រឆាំងជាមួយនឹងត្រង់ឡើយ Jehoshaphat remembers who God is. ជាងយូសផាតគាត់បានចងចាំនៅអ្វីដែលជាអត្តចរិតរបស់ព្រះជាម្ចាស់ Facing a big problem. ប្រឈមមុខជាមួយនឹងបញ្ហាដែលធំមួយ Turn to God. គឺបែរទៅជួបជាមួយនឹងព្រះជាម្ចាស់ And think about how big God is. ហើយសង្កត់អំពីតើព្រះរបស់យើងគឺធំប៉ុណ្ណា If we keep our focus on the problem. ប្រសិនបើយើងផ្ដោតបញ្ហារបស់យើងនៅតែនឹងបញ្ហា We are never looking at the solution. ចឹងយើងនឹងមិនដែរក្នុងការកលេចមើលដើររកដោះស្រាយនោះឡើយ